bạn sẽ bằng bốn số spa cũng chịu cả một căn cầm chỉ riêng về sang lấy bảo dưỡng hơi ngàyนี้คือยังศึกษาแต่เรื่องเรียนมวยและมีจำนวนจึงท้า good news from friends good news from friends มีในทางดำเนินล้อของปีมัดเพียจึง good news คือสำนักเรือดำเนินล้อเซ็งๆกรบแบบอย่าง from friends ปีมัดเพียโอเคแล้วยังชูดอซอนตัวนี้ได้ต่อเติเอกตา hey Sarah how are you doing hey Sarah how are you doing Hey Sarah ตาเนี่ยสุขสบายเต้จึงเปีย How are you doing แปลថាตาเนี่ยสุขสบายเต้วิสมาเปียថា How are you How are you doing ตาเนี่ยสุขสบายเต้ I'm doing great How about Jessica I'm doing great How about Jessica I'm doing great មានន័យថាខ្ញុំសុខសប្បាយទេ I'm doing great ពាក្យ great នឹងអស្ចារ្យល្អជាង I'm doing great មានន័យខ្ញុំសុខសប្បាយទេHow about Jessica តើ Jessica វិញយ៉ាងម៉េចដែរ Nothing new You look happy short Nothing new មិនមានអ្វីថ្មីនោះទេមានន័យថាវាមិនមានរឿងអីដែលកើតឡើងនោះទេ Nothing new You look happy short គឺទៅអ្នកដូចជាសប្បាយចិត្តណាអូខេអញ្ចឹងពាក្យថា You look happy អ្នកមើលទៅដូចជាសប្បាយចិត្ត short នឹងប្រែថាគិតឬក៏តាមការគិតណាមានតាមការគិតណែមើលទៅដូចជាសប្បាយចិត្តណា Something special happened recently តើមានរឿងអ្វីពិសេសកើតឡើងនៅពេលថ្មីនេះឬអញ្ចឹងបងប្អូនកន្លែងមើលពាក្យ something special រឿងរ៉ាវដែលពិសេសរឿងពិសេសណា happen បានកើតមានឡើង recently ក្នុងពេលថ្មីនេះ Yes I got engaged last week Yes I got engaged last week បាទបើស្រីវិញចាស់ទៅខ្ញុំភ្ជាប់ពាក្យកាលពីអាទិត្យមុនជាង I got engaged មានន័យខ្ញុំបានភ្ជាប់ពាក្យវាមកពីពាក្យ get engaged I got engaged ខ្ញុំបានភ្ជាប់ពាក្យ last week កាលពីអាទិត្យមុន Really ពិតមែនទេ I'm so happy for you Congratulations Really ពិតមែនទេ I'm so happy for you ខ្ញុំសប្បាយចិត្តចំពោះអ្នកណាអញ្ចឹងមានន័យថាខ្ញុំសប្បាយចិត្តជួសអ្នកណាអូខេ I'm so happy for you នោះប្រែថាខ្ញុំសប្បាយចិត្តជួសអ្នកឯងណា Congratulations សូមអបអរសាទរ Congratulations នឹងអបអរសាទរប្រើនៅពេលដែលនរណាម្នាក់ជោគជ័យពីរឿងអីមួយឬក៏មានរឿងអ្វីមួយដែលល្អហើយយើងអបអរសាទរចំពោះគេបងប្អូនប្រើពាក្យថា Congratulations សូមអបអរសាទរ Thanks សូមអរគុណ So tell me about it ដូច្នេះប្រាប់ខ្ញុំអំពីវា How did he propose to you តើគាត់ស្នើសុំទៅអ្នកនឹងយ៉ាងដូចម្តេចដែរអញ្ចឹង So tell me about it ប្រែថាសូមប្រាប់ខ្ញុំអំពីវាហ្នឹងអំពីរឿងរ៉ាវភ្ជាប់ពាក្យណា How did he propose to you តើគាត់បានសុំទៅអ្នកនឹងយ៉ាងដូចម្តេចដែរសុំភ្ជាប់ពាក្យចុះបងប្អូនកន្លែងមើលពាក្យនេះpropose នឹងមានន័យថាស្នើសុំធ្វើជាសំណើឬក៏សុំស្នើសុំពីរឿងអីមួយអញ្ចឹង How did he propose to you តើគាត់បានសុំអ្នកនឹងយ៉ាងដូចម្តេចដែរបានស្នើសុំទៅអ្នកដូចម្តេចដែរ He took me to a very nice restaurant គាត់បានយកខ្ញុំទៅភោជនីយដ្ឋានដ៏ស្អាតមួយអញ្ចឹងពាក្យថា a very nice restaurant មានន័យថាភោជនីយដ្ឋានដ៏ស្អាតអញ្ចឹងពាក្យ nice នឹងស្អាត the very nice មានន័យស្អាតណាស់ a very nice restaurant ភោជនីយដ្ឋានដ៏ស្អាតមួយ and when I open the menu ហើយនៅពេលដែលខ្ញុំបើក menu ពាក្យ menu នោះ menu and when I open the menu ហើយនៅពេលដែលខ្ញុំបានបើក menu នេះគឺបញ្ជីមុខម្ហូប There was a message saying will you marry me There was a message គេថាមានសារមួយ message ហ្នឹងគឺសារ There was មានមកពីពាក្យ there is តែតកាលទៅជា there was a message មានសារមួយ saying ដែលនិយាយថា will you marry me តើអ្នកនឹងរៀបការជាមួយខ្ញុំឬទេអូខេ
will you marry me តើអ្នកនឹងរៀបការជាមួយខ្ញុំដែរឬទេអញ្ចឹងពាក្យ marry ប្រែថារៀបការ marry me រៀបការជាមួយខ្ញុំ and then he got his knee and showed me a beautiful ring and then ហើយបន្ទាប់មក and then ហើយបន្ទាប់មក he got his knees គាត់បានលុតជង្គង់របស់គាត់អញ្ចឹងពាក្យ knees មានន័យថាជង្គង់ណា knee មានអីអញ្ចឹងគឺជង្គង់យើងទាំងពីរហ្នឹង he got his knees គាត់បានលុតជង្គង់របស់គាត់ and show me ហើយបានបង្ហាញដល់ខ្ញុំ a beautiful ring នោះចិញ្ចៀនដ៏ស្រស់ស្អាតមួយអញ្ចឹងពាក្យ ring នេះចិញ្ចៀន beautiful នឹងស្រស់ស្អាត so that's so nice នោះគឺល្អខ្លាំងណាស់ that's so nice ណៃល្អណា that's so nice so នោះវាស្មើពាក្យ very that's so nice នោះគឺល្អខ្លាំងណាស់ were there a lot of people watching តើមានមនុស្សច្រើនអ្នកទេដែលកំពុងតែមើល were there a lot of people watching នេះគឺជា past continuous ដែលគេប្រើនៅក្នុងប្រយោគសំណួរ were there a lot of people watching តើមានមនុស្សច្រើនអ្នកទេដែលកំពុងតែមើល yes the whole restaurant was full but I don't care yes but ចាស់អញ្ចឹងទៅស្រី the whole restaurant ភោជនីយដ្ឋានទាំងមូល was full គឺពេញអញ្ចឹងពាក្យថា the whole នឹងប្រែទាំងមូលទាំងអស់ទាំងស្រុងអញ្ចឹង the whole restaurant ប្រែថាភោជនីយដ្ឋានទាំងអស់ហ្នឹងមានន័យពេញមកភោជនីយដ្ឋានហ្នឹង was full គឺវាពេញហ្នឹងគឺ full ទៅដោយមនុស្ស full ហ្នឹងគឺមានន័យថាពេញដោយមនុស្សណា but I don't care ប៉ុន្តែខ្ញុំមិនខ្វល់ឡើយ I don't care ខ្ញុំមិនខ្វល់មនុស្សគ្រប់គ្នាបានទះដៃអបអរសាទរមនុស្សគ្រប់គ្នាបានទះដៃអបអរសាទរនៅពេលដែលពួកយើងបានអោបគ្នាបន្ទាប់ពីខ្ញុំបាននិយាយពាក្យថា yes everyone applauded when we were hugging upstairs I said yes មនុស្សគ្រប់គ្នានឹងបានទះដៃនៅពេលដែលពួកយើងបានអោបគ្នាបន្ទាប់ពីខ្ញុំបាននិយាយពាក្យថា yes អញ្ចឹងបងប្អូនកន្លែងមើលពាក្យ everyone អ្នករាល់គ្នា uploaded នឹងមកពីពាក្យ upload មានន័យថាបានទះដៃអតីតកាល uploaded when នៅពេលដែល we were hugging នៅពេលដែលពួកយើងកំពុងតែអោបគ្នាអញ្ចឹងពាក្យ hug នឹងអោបណា hugging when we were hugging នៅពេលដែលពួកយើងកំពុងអោបគ្នា after I said yes បន្ទាប់ពីខ្ញុំបាននិយាយពាក្យថា yes ពាក្យថាបាទឬក៏ចាស់អញ្ចឹងទៅណា when is the biggest date តើកាលបរិច្ឆេទដែលធំបំផុតនៅពេលណាគេចង់និយាយថាបន្ទាប់ពីបានភ្ជាប់ពាក្យហើយមានការបរិច្ឆេទកម្មវិធីដែលធំបំផុតទៀតនៅពេលណាអូខេគេសំដៅលើការរៀបមង្គលការណា when is the biggest date ចឹង date នឹងសំដៅលើកាលបរិច្ឆេទផ្សេងតើកាលបរិច្ឆេទដែលធំជាងគេបំផុតណា biggest នឹងធំបំផុតនៅពេលណា we set the date for June 15 we set the date ពួកយើងបានកំណត់ពេលកំណត់កាលបរិច្ឆេទពាក្យ set the date នឹងមានន័យកំណត់កាលបរិច្ឆេទ for June នៅក្នុងខែមិថុនាខែ6 15ថ្ងៃទី15 that in 8 months នោះគឺក្នុងរយៈពេល8ខែទៀត that's in 8 months នោះគឺក្នុងរយៈពេល8ខែទៀត you going to be so busy preparing for the wedding you going to be so busy ប្រែថាអ្នកនឹងរវល់ខ្លាំងក្នុងការរៀបចំសម្រាប់អាពាហ៍ពិពាហ៍អញ្ចឹងបងប្អូនកន្លែងមើលពាក្យបន្តិចទៅ you going to មកពីពាក្យ you are going to ប៉ុន្តែគេសេចជា short form ក្នុងនេះណាអ្នកនឹងកាលណាគេនិយាយពីគម្រោងអ្នកនឹង you going to be អ្នកនឹង so busy អ្នកនឹងរវល់ខ្លាំងពាក្យ busy រវល់ so busy រវល់ខ្លាំង preparing ក្នុង prepare នឹងរៀបចំដល់ preparing ពេលនេះប្រែថាក្នុងការរៀបចំ for the wedding សម្រាប់អាពាហ៍ពិពាហ៍ I know but I wanted to ask you if you would be one of my bridesmaids I know ខ្ញុំដឹងហើយ but I wanted to ask you ប៉ុន្តែខ្ញុំចង់សុំអ្នកចង់សួរអ្នកអូខេអញ្ចឹង want to ask but I wanted to ask you ប៉ុន្តែខ្ញុំចង់សួរអ្នកថាតើអ្នកអាចធ្វើជាអ្នកកំដរកូនក្រមុំរបស់ខ្ញុំបានទេ
if you would be one if you would be ប្រសិនបើអ្នកនឹងអាចធ្វើជាម្នាក់ of my bridesmaid នៃអ្នកកំដរកូនក្រមុំរបស់ខ្ញុំអញ្ចឹងពាក្យ bride ហ្នឹងកូនក្រមុំ bridesmaid ហ្នឹងគឺអ្នកកំដរកូនក្រមុំ but I wanted to ask you ប៉ុន្តែខ្ញុំចង់សួរអ្នក if you would be one of my bridesmaid បើសិនជាអ្នកអាចធ្វើជាមនុស្សម្នាក់ក្នុងចំណោមនៃអ្នកកំដរកូនក្រមុំរបស់ខ្ញុំ really I love to ពិតមែនហើយខ្ញុំចង់ធ្វើណា I love to នឹងប្រែថាខ្ញុំចង់ធ្វើដែរវាមកពីពាក្យកាលណាគេសំណួរគេសុំធ្វើអីកាលណាយើងប្រើពាក្យ I love to ហ្នឹងមានន័យខ្ញុំចង់អូខេខ្ញុំចង់ really ពិតមែនទេ I love to ខ្ញុំចង់អូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយសូមបងប្អូនរងចាំមេរៀនរបស់យើងបន្តទៀត កុំភ្លេចជួយ Subscribe ផងណាបាយបាយ